សួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូរបស់ខ្ញុំដែលខ្ញុំបានធ្វើដំណើរជាមួយនឹង lab របស់ខ្ញុំទៅ conference នៅឯកោះជ័យជួរហើយទៅនេះគឺជាវីដេអូដែលមុននឹងទៅ conference យើងក៏ធ្វើដំណើរទៅលេងនៅសួនមួយដែរនៅឯកោះជ័យជួរនោះនៅក្នុងសួនហ្នឹងមានដើមឈើច្រើនប្រភេទផ្សេងអីចឹងហើយទៅមានអាយុកាលច្រើនហើយនឹងមានសត្វសេកមានអីចឹងហើយដើមឈើនៅហ្នឹងរៀងប្លែកគឺជាប្រភេទដើមឈើដែលយើងអត់សូវដែលបានឃើញអញ្ចឹងនៅក្នុងជ័យជូនហ្នឹងកន្លែងខ្លះគឺគេដាក់ហុំព័ទ្ធដើម្បីរក្សាសីតុណ្ហភាពសម្រាប់នៅក្នុងការដាំដុះនៅប្រភេទដើមឈើផ្សេងដែលអត់អាចធន់ជាមួយនឹងអាកាសធាតុត្រជាក់ឧទាហរណ៍ដូចដើមចេកដើមខ្នុរដើមអីជាដើមអញ្ចឹងហើយដូចយើងឃើញផ្លែនេះដូចយ៉ាងចម្លែកខ្ញុំអត់ដែរស្គាល់ដែរហើយអត់បានមើលឈ្មោះនៅលើហ្នឹងថាវាប្រភេទឈ្មោះអីនៅខ្មែរយកតាណាអស់នេះចេកចំពោះប្រភេទដើមនេះវិញគឺយើងធ្លាប់តែឃើញអាយុទៀបទៅអត់ប៉ុន្តែដើមនេះគឺអាយុវែងមែនទែនហើយនៅក្នុងហ្នឹងក៏មានដើម kiwi ដែរមានរបៀបដូចគេដាំលម្អហើយនឹងដាំសម្រាប់ហូបដែរអញ្ចឹងប៉ុន្តែគាត់ផ្លែវាអត់ទាន់ទុំនៅក្នុងកន្លែងផ្សេងទៀតមានដើមលបងយក្សមានអីអញ្ចឹងហើយអាយុកាលវែងហ្មងលក្ខណៈដូចដើមវាអាយុច្រើនអញ្ចឹងទៅមើលទៅខ្ពស់ហើយធំការរំយលនៃក្រែនៅហ្នឹងក៏មានផ្កាដូចជាផ្ការំយលមានអីចឹងដោយសារនៅក្នុងហ្នឹងគេរក្សាសីតុណ្ហភាពអញ្ចឹងទៅអាចដាំដើមនឹងដុះបានហើយទៅមានផ្កាដូចនៅខ្មែរយើងអញ្ចឹងដូចនៅខ្មែរអីចឹងព្រោះនៅកោះជ័យជូរហ្នឹងអាកាសធាតុដែរអាចដាំដុះបានហ្នឹងគឺវាមានប្រយោជន៍ខ្ពស់ហើយនៅក្នុងហ្នឹងក៏មានដើមចេកដើមអីដែរបើនៅខេត្តផ្សេងអីចឹងទៅវាអាកាសធាតុប្រែប្រួលត្រជាក់អីចឹងទៅអត់អាចដាំបានប៉ុន្តែនៅជ័យជូរហើយនៅក្នុងហ្នឹងគេមានកន្លែងសម្រាប់រក្សាសីតុណ្ហភាពរបស់គេអញ្ចឹងយើងអាចដាំបានហើយមានដើមស្វាយមានផ្លែស្វាយមានអីចឹងទៅនេះផ្លែតបែកមានដើមតបែកនៅក្នុងនឹងដែរ Chinese banana ហើយនៅក្នុងហ្នឹងដូចនោះយើងឃើញមានដើមល្ហុងមានអីចឹងមានផ្លែមានអីនៅក្នុងហ្នឹងដែរផ្លែខ្នុរតបែកហ្នឹងអត់ស្គាល់ហើយនៅកោះជ័យជូរល្បីជាងគេគឺក្រូចអញ្ចឹងនៅជ័យជូរវាច្រើនគេដាំក្រូចច្រើនហើយដើមនេះអញ្ចឹងអាយុច្រើនណាបើយើងមើលទៅហើយឃើញដើមខ្ពស់ខ្ញុំអត់បានចាប់អារម្មណ៍ឈ្មោះដែរថាអត់ដឹងថាគេហៅឈ្មោះអីអញ្ចឹងប៉ុន្តែមើលទៅដើមហ្នឹងខ្ពស់ហ្មងឡើងត្រង់ហើយស្អាតនៅនេះយើងមានផែនទីយើងចូលទៅមើលតំបន់ផ្សេងទៀតគេមានរៀបចំអីចឹងហើយតាមជួរហ្នឹងគេដាំដើមឈើមើលទៅស្អាតហ្មងហើយគេដាំអាយុកាលតាំងពីយូរទៅមុខតិចទៀតយើងនឹងឃើញថាគេដាំតាំងពីឆ្នាំណាដល់ឆ្នាំណាអីចឹងហើយទៅអារម្មណ៍ពេលទៅដល់ជ័យជូរដូចនៅខ្មែរអញ្ចឹងរបៀបដូចដើមនឹងស្តៀងដើមដូងដើមអីអញ្ចឹងពេលដល់អញ្ចឹងទៅយើងមើលទៅដូចនៅខ្មែរហើយអាកាសធាតុក៏លក្ខណៈថាអារម្មណ៍យើងដូចអាកាសធាតុនៅខ្មែរអញ្ចឹងតាំងពីឆ្នាំ1971វ៉ាសាហាវហ្មងបានប៉ុណ្ណេះមិនងាយនេះបើយើងគិតតាំងពីឆ្នាំនោះមកដល់ឥឡូវយូរហ្មងដើមឈើបានប៉ុណ្ណេះដើមឈើហ្នឹងអាយុកាលយូរផ្លែនេះលយកប់សេរីហ្មងផ្លែអូច្រើនឆ្នាំមកបានប៉ុណ្ណឹងងាយទេទូរត់តារាទៀតយើងនេះផ្លូវដែលយើងបន្តទៅមុខទៀតហើយទៅនៅកន្លែងហ្នឹងគេមានការរៀបចំមានវាស្មៅមានដាំលក្ខណៈលបងយក្សអាមូលហើយទៅមានដើមមានអីនៅហ្នឹងហើយនៅក្នុងសួនហ្នឹងក៏មានហាងសម្រាប់លក់អនុស្សាវរីយ៍ដែរនៅកោះជ័យជូរស្អាតហ្មងហើយក៏ដាំមួយនៅហ្នឹងទៀតតាមផ្លែនេះគឺជា direction ដែលយើងសិនជាយើងតទៅមុខទៀតគឺទៅដល់កន្លែងរូងភ្នំរូងផ្លូវក្រោមដីអញ្ចឹងលក្ខណៈថាតំបន់ដែលធ្លាប់មានបន្ទប់ភ្នំភ្លើងអញ្ចឹងដូចយើងឃើញនេះរូបនេះគឺទៅជាមួយគ្រូមួយសិស្សផ្សេងទៀតហ្នឹងយើងចូលទៅខាងក្នុងហើយនៅខាងក្នុងហ្នឹងគឺអាកាសធាតុត្រជាក់ហើយទៅងឹតប៉ុន្តែលក្ខណៈថារបៀបដូចកំអែភ្នំភ្លើងពីមុនតាមគ្រូគាត់និយាយអញ្ចឹងហើយនៅក្នុងហ្នឹងគេធ្វើផ្លូវក្រោមដីអញ្ចឹងនៅក្នុងហ្នឹងគេនៅខាងក្នុងនេះ
នៅក្នុងហ្នឹងពេលយើងចូលទៅដល់អាខាងលើហ្នឹងទឹកស្រកមកតក់វាជ្រាបតាមថ្មមកពីខាងលើហើយតិចមែនតើចូលដល់ក្នុងគឺអាកាសតិចហើយនៅលើហ្នឹងគឺមានផ្ទាំងមានបញ្យលមានអីចឹងប៉ុន្តែគាត់ទៅដើរមើលអត់បានដើរអានឲ្យច្បាស់លាស់អីទេ 볼 수 있어. 볼 수 있긴 한데 형 단독샷 좀 찍을까요? 네. ទៅដើរមើលច្បាស់តើកណ្ដាលហូតមែនទេដើរទៅមុខទៀតហ្មងគ្រប់ជើងដួលព្រោះងឹតឈឹងប៉ុន្តែមើលឃើញច្បាស់នៅក្នុងហ្នឹងចុងនៅនឹងគេបានដាក់ Ok, này cái chiếc plug chanh, dương chanh từ khang kéoវិញ អូអែនតាឡើងអាប់មកខាងក្រៅក្តៅបន្ទាប់ពីយើងចេញពីផ្លូវក្រោមដីមួយទៅយើងក៏ដើរទៅមុខទៀតមានផ្លូវក្រោមដីមួយទៀតនេះគឺជាតាមផ្លូវដែលយើងធ្វើដំណើរទៅដល់ផ្លូវក្រោមដីហ្នឹង ប៉ុន្តែផ្លូវក្រោមដីហ្នឹងធំជាងផ្លូវក្រោមដីមុនហ្នឹងគ្រាន់ថាវាងឹតខ្លាំងពេកដល់អញ្ចឹងទៅអត់បានថតទេថតបានតែពេលផ្លូវដែលចាប់តាមចេញមកវិញចឹងខាងក្បែរនេះនៅក្នុងហ្នឹងមានលក្ខណៈថាមានដើមឈើក្រោបពីលើមានប្លោះមួយចំនួនមានក្រុមដើមឈើក្រោបពីលើហើយបន្ទាប់មកយើងចាប់តាមដើរទៅមុខទៀតហើយផ្លូវចេញទៅខាងក្រៅពេលដែលចេញមកខាងក្រៅទៅមានតំបន់ផ្នែកមួយទៀតហ្នឹងគឺគេរៀបលក្ខណៈដូចមានផ្ទះបុរាណមានអីចឹងនៅក្នុងហ្នឹង ពេលយើងទៅយើងមកមើលទស្សនវិជ្ជាថាការចាស់ចាស់ក្រែពីមុននៅពីបុរាណហ្នឹងគេនៅផ្ទះរបៀបម៉េចអីម៉េចហ្នឹងហើយទៅខែក្តៅខែត្រជាក់អីគេរៀបចំផ្ទះគេបែបម៉េចដែលអាចទប់ទល់ជាមួយអាកាសធាតុបាននេះបុរាណចាំនេះស្អីគេនេះគេដាក់បន្តុកគ្នាចឹងមានន័យថាម៉េចតែអញ្ចឹងនៅអត់សូវត្រជាក់ lâu vậy ngọc hãy tới tụi máu nơi không nó kê miên chấm sắn ngọc miên ấy miên cục hệt mòn tô mòn ấy được không ấy trắng hay tụi máu bây giờ trong khỏi nó có dương đa cắt trên được chụp khơi sạch mùi này đài hay tụi máu có phải chọc mẹp từ nào cầm sáng nơi không xu này làm đồ